តែបានបានណាទៅអត់ស្គងអនឡាញមកជិះមកសុំអ្នកចេះមួយចេះលោកបងហើយអ្នកនៅខាងក្រោយកុំអានមុនអ្នកគ្នាឡើងហ่ะបានបងមួយទៀតដល់ល្បីហ្នឹងទៅកខខខ